ភាពនិងការរស់នៅសុខសប្បាយជានីយ៉ាងម៉េចអំពីប្រទេសជាតិយើងក៏ដែលមានការឯកភាពគ្នាសាមគ្គីគ្នាជាធ្លុងមួយនិងអញ្ចឹងទៅយើងបានជួបជុំគ្នានិងបានប្រព្រឹត្តនៅសក្តិល្អនេះសំខាន់ណាស់ញាតិញោមស្រីប្រុសទាំងអស់ដូចជាព្រះមានប្រភាពព្រះអង្គទ្រង់ត្រាស់សម្ដែងថាអត្តនាវកតੰបាបੰអត្តនាសង្កិលិសតិបុគ្គលណាធ្វើបាបដោយខ្លួនឯងបុគ្គលនោះរមែងសៅមងដោយខ្លួនឯងនឹងក៏អត្តនាអកតੰបាបੰអត្តនាវៈវិសុចតិបុគ្គលណាមិនធ្វើបាបដោយខ្លួនឯងបុគ្គលនោះរមែងបរិសុទ្ធដោយខ្លួនឯងសទ្ធិអសទ្ធិបច្ចត្តੰនាញោអញ្ញំវិសោធយេសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធបុគ្គលដតីមិនអាចធ្វើជំនួសបានទេណាមានតែយើងម្នាក់ហ្នឹងហើយក៏ញាតិញោមស្រីប្រុសទាំងអស់មានតែខ្លួនឯងហ្នឹងហើយនឹងជាដើមណាជាដើមចំដែលត្រូវធ្វើនៅសេចក្តីល្អនេះមុនគេដំបូងគ្នាប៉ុន្តែគឺដើម្បីសេចក្តីសុខសន្តិភាពសាមគ្គីភាពជាភិតរៈភាពជាបងជាប្អូនព្រោះទូទាំងបានសេចក្តីថាទូទាំងសកលលោកនិយាយរួមប៉ុន្តែផ្ដើមចេញពីបុគ្គលម្នាក់ដូចជាលោកអ្នកសប្បុរសទាំងឡាយបានរៀបរាប់ក្នុងសេចក្តីនេះថាបើបុគ្គលម្នាក់មានសន្តិភាពមានសេចក្តីល្អមានសេចក្តីសុខស្ងប់ហើយធ្វើឲ្យក្រុមគ្រួសារទាំងមូលមានសន្តិភាពដែរបើគ្រួសារទាំងមូលមានសន្តិភាពហើយធ្វើឲ្យសហគមន៍ទាំងមូលមានសន្តិភាពដែរបើសហគមន៍ទាំងមូលមានសន្តិភាពហើយធ្វើឲ្យប្រទេសជាតិទាំងមូលសង្គមជាតិទាំងមូលមានសុខសន្តិភាពសាមគ្គីភាពជាធ្លុងមួយដែរបើប្រទេសជាតិទាំងមូលមានសុខសន្តិភាពណានឹងសេចក្តីស្ងប់សេចក្តីសុខសេចក្តីចម្រើនសាមគ្គីភាពហើយរមែងបានសុខបានចម្រើនសន្តិភាពទូទាំងសកលលោកទាំងមូលនឹងញាតិញោមស្រីប្រុសទាំងអស់អូនណាបានរៀបរាប់នៅក្នុងបព្វហេតុនឹងគោលបំណងដែលពុទ្ធបរិស័ទទាំងបព្វជិតទាំងក្រហមបានធ្វើនេះគឺមានអត្តន័យទូលំទូលាយសំខាន់ណាស់ក្នុងព្រះរាជាណាចក្រកម្ពុជានិងក្នុងជំពូកនៃអ្នកកាន់ពុទ្ធសាសនាទាំងមូលញាតិញោមស្រីប្រុសទាំងអស់ប៉ុន្តែនៅសង្ស័យច្រើនណាស់ព្រះនុថែមិនដឹងថាមានពេលឬអត់ព្រោះព្រះនុថែប្អូនបានរៀបរាប់បំបញ្ញមិញនឹងតេតួងនឹងការវិលាកាន់បិណ្ឌភ្ជុំបិណ្ឌនឹងដូចជាអនាថបណ្ឌិតកសិទ្ធិបានទៅសួរណានឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានសម្ដែងរៀបរាប់ឲ្យពុទ្ធបរិស័ទមានអនាថបណ្ឌិតកសិទ្ធិនឹងត្រូវទំនុកបំរុងរៀបចំបាយបិណ្ឌបាយបាត់ត្បូងណារៀបចំដូចជាបរំសម្រាប់ស្រង់ព្រះរហូតដល់មានពូនភ្នំខ្សាច់មានអីច្រើនទៀតពិធីហ្នឹងឃើញថាច្រើនណាស់តេតួងចង់តណ្ដឹងសួរព្រះអនុថែច្រើនណាស់ប៉ុន្តែពេលវេលាយើងប្រហែលជាមានកំណត់អញ្ចឹងសួរបានប៉ុណ្ណាញាតិញោមស្រីប្រុសចាំសិក្សាបន្ថែមទៀតចុះខ្ញុំកណាងាកមកព្រះអនុថែវិញខ្ញុំបាញ់តែមិញហ្នឹងព្រះអនុថែបានរៀបរាប់តេតួងនឹងពពប្រហែលប្រវត្តិនៃពិធីកាន់បិណ្ឌភ្ជុំបិណ្ឌហ្នឹងច្រើនណាស់ប៉ុន្តែខ្ញុំកណាហ្នឹងនៅមានមន្ទិលសង្ស័យនៅក្នុងពិធីកាន់បិណ្ឌភ្ជុំបិណ្ឌស្រុកខ្មែរយើងណាថាតើជំនាន់ពុទ្ធកាលហ្នឹងមានពេលវេលាកំណត់ឲ្យមានពិធីកាន់បិណ្ឌភ្ជុំបិណ្ឌហ្នឹងរយៈពេល2ថ្ងៃ100ខែភទ្របទដល់ថ្ងៃ1400ខែភទ្របទជាថ្ងៃកាន់បិណ្ឌដល់ថ្ងៃ15រោច
ជាថ្ងៃប្រជុំបੰនឬថ្ងៃភ្ជុំបੰនតើមានពេលវេលាកំណត់អញ្ចឹងឬក៏មិនមានកំណត់ហើយហេតុអ្វីបានជាក្នុងព្រះរាជាណាចក្រកម្ពុជាយើងមានកំណត់15ថ្ងៃហ្នឹងតើកំណត់ពីត្រឹមណាមកហើយអ្នកណាជាអ្នកកំណត់ពេលវេលាហ្នឹងហើយហេតុអីបានជាកំណត់អញ្ចឹងហាក់អ្នកអនុថែសំវិសាជនីបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនក្នុងសម័យពុទ្ធកាលมันមានកំណត់ពេលវេលាដូច្នេះទេនេះគឺជាទំនៀមរបស់ខ្មែរយើងក្នុងសម័យពុទ្ធកាលមានលោកយាយវិសាខាជាដើមគឺរយៈពេល3ខែទំនុកបំរុងបច្ច័យ4ដល់ព្រះសង្ឃក្នុងរយៈពេលទាំង3ខែនេះតែម្ដងប៉ុន្តែបើយើងគិតតាមសិលាចារឹកក្នុងសម័យអង្គរព្រះរាជាប្រារព្ធពិធីកាន់បិណ្ឌនឹង12ថ្ងៃព្រោះមានពាក្យថាតបិណ្ឌទ្វាទេសបិណ្ឌចឹងបិណ្ឌនឹងមានកម្មវិធី12ថ្ងៃរីឯប្រទេសកម្ពុជាទូទៅទាំងមូលដែលអនុវត្ត15ថ្ងៃប្រជាជនយើងមានរយៈពេល2ថ្ងៃ1រោចខែពត្របុត្រដល់ថ្ងៃ14រោចនឹងយើងហៅថាកាន់បិណ្ឌដល់ថ្ងៃ15រោចយើងហៅថាភ្ជុំបិណ្ឌនេះទើបនឹងមានត្រឹមរជ្ជកាលព្រះបាទអង្គឌួងមកដែលក្នុងរជ្ជកាលពុទ្ធណាគ្រិស្តសករាជ1848មករហូតមកនេះទើបមានការអនុវត្តធ្វើតែ15ថ្ងៃដោយយល់ទៅតាមរដូវកាលប្រជាជនក៏មានការរវល់ដោយកិច្ចការងារស្រែចម្ការផងដូច្នេះក៏15ថ្ងៃក្នុងពេលវេលានោះមានមេឃភ្លៀងអ៊ូអាប់ជាជាងពេលណានាទាំងអស់អញ្ចឹងជាការដ៏សមគួរមួយដែលខ្មែរយើងក៏អនុវត្តយករយៈពេល15ថ្ងៃនេះតែម្ដងទៅណាអង្គម្ចាស់សូមទ្រង់ជ្រាបជ្រាបសាធុព្រះអនុថែដ៏មានអាយុនឹងខ្ញុំណាស្ដាប់បានជ្រាបយល់ជុលចិត្តហើយហើយចុះតាកតងនឹងពិធីដែលព្រះដ៏មានវិភាសម្ដែងប្រាប់អនាថាបណ្ឌិតកសេដ្ឋីថាឲ្យរៀបចំបាយបិណ្ឌបាយបាត់ត្បូងដើម្បីឧទ្ទិសបុណ្យកុសលជូនបព្វការីជននឹងថាតើបាយបិណ្ឌនិងបាយបាត់ត្បូងនឹងខុសគ្នាឬក៏ដូចគ្នាយ៉ាងម៉េចបានជាហៅខ្លះហៅបាយបិណ្ឌហៅខ្លះហៅបាយបាត់ត្បូងអនុថែគណៈសុំរតនាអប្រគុណនៅក្នុងពាក្យដែលយើងតែងហៅក្នុងកម្មវិធីបិណ្ឌនេះមានលើពាក្យថាបាយបិណ្ឌបាយបាតនិងបាយបាត់ត្បូងបាយបិណ្ឌគឺជាបាយដែលគេដាំដោយសម្រិតសម្រាំងគេច្រើនធ្វើពីអង្ករដំណើបមានលេខខ្ទិះលេខល្ងហើយគេបិទផ្កាបិទទៀននៅខេត្តខ្លះស្រុកខ្លះមួយថ្ងៃគេដាក់មួយដុំមួយថ្ងៃគេដាក់មួយដុំដល់15ថ្ងៃឡើង15ដុំដែរបាយនេះគឺសម្រាប់ឧទ្ទិសទៅដល់ប្រែតប៉ុន្តែនៅស្រុកខ្លះគេយកបាយនេះប្រគេនព្រះសង្ឃឆាន់ផងក៏មានហើយគេដាំនឹងគឺល្អទុកបានមួយអាទិត្យពីរអាទិត្យអត់ផ្អូមទេនេះបាយបិណ្ឌគឺជាបាយសម្រាប់ប្រែតគឺជាបាយពូតជាពំនូតដែលមានបិទផ្កាបិទទៀនឯចំណែកខាងបាយបាតគឺបាយដែលគេដាក់ក្នុងបាតជាទូទៅញោមញាតពុទ្ធបរិស័ទដែលមកធ្វើបុណ្យនៅក្នុងវត្តចូលឆ្នាំក្តីភ្ជុំបិណ្ឌក្តីតែងមានវិធីរាប់បាតហើយយើងឆ្ងល់ថាចុះមិនក៏យកទៅដល់វត្តឲ្យមិនប្រគេនលោកតែម្ដងទៅប្រគេនប្រសងឲ្យឆាន់ទៅចាំបាច់ទៅរាប់បាតអតិអតៈឲ្យបានលើកយកមកប្រគេនម្ដងទៀតធ្វើអីបើកុំឲ្យទឹះដៅប្រគេនលោកដដែលមកពីនៅក្នុងធម៌មានយៈទីហីនោះយើងថាបតពោរានុភាវេណមេតាបេតាបមុញ្ចរេព្រោះហេតុនោះបានជាមេត្តានិងបីតារមែងរួចចាក់ទីដល់ថោកទៀតដោយអនុភាពនៃបាយដែលគេដាក់ក្នុងបាតអញ្ចឹងការរាប់បាតនេះ
មានសេចក្តីសង្ឃឹមមួយថាមេត្តាបិតានឹងរួចចាកទីដ៏ថោកទាបដោយអនុភាពនៃបាយដែលគេដាក់ក្នុងបាត្របាយដែលរាប់ដាក់ក្នុងបាត្រនេះគឺជាបាយសម្រាប់វេប្រគេនព្រះសង្ឃមិនមែនបាយសម្រាប់ប្រែទេដូច្នេះបើសិនជាយើងមានការដាក់ច្រឡំច្រឡូកគ្នាចាស់ចាស់ហៅថាត្រឡប់ត្រលិនបាយបិណ្ឌជាបាយបាត្រឯចំណែកពាក្យថាបាយបាត់ត្បូងបាយបាត់ត្បូងនេះយើងមានលោកគ្រូអាចារ្យខ្លះពន្យល់ថាមិនមែនជាបាយទេគឺជានំខាងនំក៏បានដែរពីព្រោះបាត់ត្បូងវាមកពីបាលីថាបាត់ត្បូរៈដោយបាលីថាបាត់ត្បូរានុភាវេណៈមេត្តាបេតាប្រមុញ្ញរេអញ្ចឹងដែរបាត់ត្បូរៈមានន័យថាបាយដែលសម្រាប់បំពេញបាតគឺបាយសកួរបាយសម្រាប់តម្រូវសេចក្តីខ្វះខាតវាក្រៅពីបាតដែលញោមញាតតែងនិមន្តព្រះសង្ឃទៅសោតដាពឹសស្ដា7កពីទៅញោមរៀបចានដែកឬក៏ថាសធំធំមួយមានដាក់ផ្លែឈើមានដាក់នំនៃចេញអំពៅត្រាវទំលងដងស្លារបស់ផ្សេងផ្សេងនៅក្នុងនឹងផ្សេងពីបាតរបស់នឹងជាចង្ហាន់សម្រាប់ប្រគេនព្រះសង្ឃដែរគេហៅថាបាយបាត់ត្បូងបាយបាត់ត្បូងនឹងគឺបាយសម្រាប់បំពេញបាតគឺសេចក្តីដែលសកួរសម្រាប់ប្រសង់ឆានក្រៅពីបាតនឹងទៀតកាលពីមានរឿងរ៉ាវបាយបាត់ត្បូងនេះមកពីបរោះពីរអ្នកនោះគាត់ទៅរស់ស៊ីកាប់អស់កាប់ព្រៃក្នុងព្រៃជ្រៅទៅជួបលោកចាស់ចាស់ចំនួន15អង្គដែលមានរូបរាងកាយស្គមកំប្រឹងហើយក៏មានសេចក្តីអាណិតណាស់ក៏សួរថាលោកម្ចាស់ហេតុអីក៏ស្គមម្លេះលោកថាអាត្មានឹងចាស់ចាស់ហើយនៅចាំវស្សាដាច់ឆ្ងាយមេឃភ្លៀងភក់ល្បាប់ប្របាក់ផ្លូវទៅបិណ្ឌផងក៏ដាច់ចង្ហាន់ខ្លះអីខ្លះអញ្ចឹងបរោះទាំងពីរនាក់នោះមានសេចក្តីជ្រះថ្លាក៏បានរៀបចំប្រដាប់ប្រដាអង្គជាព្រៃស្បៀងអាហារទំនុកបំរុងនឹងសម្រាប់ប្រគេនលោកទោះបីលោកទៅបិណ្ឌបានក្តីមិនបានក្តីមានរបស់ក្រៅបាតគឺសម្រាប់សកួរសម្រាប់ត្រៀមចាំប្រគេនព្រះសង្ឃអញ្ចឹងអានិសង្សរបស់អ្នកទាំងពីរនឹងធ្វើឲ្យគេរស់ស៊ីមានបានសុខសប្បាយទៅបានកើតក្នុងសុគតិភពដោយសារអានិសង្សនៃបាយបាត់ត្បូងនេះអញ្ចឹងបាយបាត់ត្បូងនេះគឺជារបស់នំក្តីផ្លែឈើក្តីបាយក្តីដែលជារបស់ត្រៀមផ្សេងពីបាយនៅក្នុងបាត្រណាអង្គម្ចាស់សូមទ្រង់ជ្រាបជ្រាបសាធុព្រះអនុត្តថាដែលមានអាយុខ្ញុំកណាបានស្ដាប់យល់ចូលចិត្តហើយជ្រាបសេចក្តីនឹងហើយប៉ុន្តែមិនទាន់អស់ចិត្តកណានឹងចេះតែមានមន្ទិលសង្ស័យតាកតួងនឹងពិធីបាយបាតកណាបាយបាតបាយរាប់បាតនឹងឃើញពុទ្ធបរិស័ទរៀបចំបាតល្អវិចិត្រហើយអញ្ចឹងញាតិញោមខ្លះអញ្ចឹងក៏ដាក់ជួនកាលម្ចាស់ឧបមាថាម្ចាស់វេនបណ្ណៃមួយអញ្ចឹងគាត់ជាអ្នកផ្ដើមគាត់ជាអ្នកប្រធានអញ្ចឹងគាត់មានជនមាយុប្រមាណអញ្ចឹងគាត់ឲ្យប្រសង់អីអាចារ្យគណៈកម្មការដាក់បាតចំនួនប៉ុណ្ណឹងរាប់បាតហើយញាតិញោមស្រីប្រុសដែលមកចូលរួមនឹងរាប់អីជាមួយគាត់អញ្ចឹងនឹងមិនជាបញ្ហាទេរឿងកន្លែងនឹងប៉ុន្តែឆ្ងល់ថាពេលរាប់បាត់ហើយមានកន្ទោងបាយដាទៀតណាមានដាក់ណបាយហើយឃើញញាតញោមខ្លះគាត់ដាក់ចង្ហាន់ចាប់ពិចារអញ្ចឹងទៅគាត់អត់ហ៊ានដាក់ឲ្យអស់ហើយដល់ពេលដល់កន្ទោងបាយដាហ្នឹងគាត់ទុកបន្តិចហើយគាត់ជាលក់ដៃនឹងទឹកអីលាងស្អាតចឹងបានគាត់មកចាប់បាយពីចានសល់ពីលោកហ្នឹងពេលដាក់បាននោះទៅដាក់ទៅប៉ិនកន្លែងខ្លះឃើញគេដាក់បាយមួយចានទៅណាបានគេឲ្យចាប់ផ្សេងទៅតើមានអត្តន័យខ្លឹមសារយ៉ាងម៉េចដែរគណៈតេតួងនឹងរឿងកន្ទោងបាយតាដែលពេលរាប់បានដាក់បាតចង្ហាន់ប្រសង់ឲ្យមានដាក់កន្ទោងបាយតាហ្នឹងគណៈម្ចាស់សុំវិសាជនីហន្តេបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើន
ខ្មែរយើងហៅថាកន្ទោងបាយដានេះគឺជាអំណាចចាស់បុរាណដែលគាត់សិក្សាអំពីក្បួនព្រះពុទ្ធសាសនាទៅគាត់យល់ឃើញអំពីកំណើតក្នុងលោកដែលកើតឡើងមានច្រើនបែបបើយើងពោលអំពីរឿងប្រែតមានច្រើនប្រភេទណាស់ហើយប្រែតដែលទទួលផលឧទ្ទិសទៅបាននេះគឺមានតែបរិតតតោបជីវិតៈប្រែតតែមួយមុខដែលទទួលផលឧទ្ទិសផ្សេងពីនោះទៀតមានប្រែតអសុរកាយមួយចំនួនដែលគ្នាមានកម្មពៀមិនអាចទទួលផលឧទ្ទិសបានត្រូវតែដើរហិតដើរលិតដើរស្រូបឬរបស់ដែលសេះសល់តាមទីកន្លែងចោលសាកសពជាដើមដូចមានរឿងព្រះពុទ្ធទ្រង់សំដែងធម៌នៅវត្តចេតពននោះប្រែត3នាក់ម្ដាយកូននាំគ្នាដើរចូលមកដោយសង្ឃឹមថាគេកំពុងតែមានអីបរិភោគនឹងអាងជ្រុះនឹងអាងរើសស្រាប់តែឃើញព្រះពុទ្ធសំដែងធម៌ប្រែតនោះក៏ឈរត្រឹងដើម្បីស្ដាប់កូនប្អូនស្រែកយំថាម៉ែម៉ែឯងនៅឈរធ្វើអីកូនឃ្លានណាស់ទៅយើងទៅរកអីហូបទៀតម៉ែក៏បានខាត់ថាណែកូនឲ្យម៉ែស្ដាប់ធម៌សិនព្រោះតែរឿងយើងកាលនៅជាមនុស្សមិនដែលអើពើនឹងរឿងបន់កុសលដូចគេទៅបានជាយើងមកកើតក្នុងកំណើតអត់ចំណីអាហារដូច្នេះបើបានជាជ្រុលអត់ម្ដងនេះហើយឲ្យម៉ែស្ដាប់ធម៌សិនកុំឲ្យតទៅមុខយើងអត់ទៀតណាកូនកូនបងលឺដូច្នោះក៏ជួយលួងប្អូននោះទុកឲ្យម្ដាយនៅឈរស្ដាប់ធម៌រហូតបានសម្រេចហើយក៏បានជាចំណីអាហារបរិភោគល្អស្រួលបួលពីពេលនោះមករឿងរ៉ាវប៉ុណ្ណេះដែលមានក្នុងអត្ថកថាក៏បញ្ជាក់ឲ្យឃើញថាក្នុងអត្ថកថាបានសម្ដែងពីមានប្រែតដែលដើររើសរបស់ដែលគេបោះចោលអញ្ចឹងមែនសម្ដេចព្រះសង្ឃរាជជួនណាតព្រះសង្ឃនាយកបានមានព្រះសង្ឃក្តីការថាអាត្មាជឿលោកណាមិនជឿអាត្មាជឿបើលោកណាមិនបានអាស្រ័យគម្ពីរដីកាទេប្រហែលជាមិនជឿទេហើយក៏ថាគ្មានប៉ុន្តែលោកថាបើសិនជាមនុស្សមាន1លាននាក់ពួកនឹងអាចមានដល់10លាននាក់សម្ដេចក៏បានលើកពីអតីតនិទានមានក្នុងអត្ថកថាមួយថាកាលព្រះថេរមួយអង្គនិមន្តចូលក្នុងអនុរាធបុរីពេលនោះឮស្នូសំឡេងក្មេងវាស្រែកថាលោកតានិមន្តទៅជួបម៉ែខ្ញុំកណាផ្ដាំមកផងថាអូនវាឃ្លានណាស់ឲ្យរកអីមកបរិភោគអីឮតែសំឡេងមនុស្សចុះយើងមើលឯងមិននឹងឃើញកូនប្រែតនោះដឹងថាមនុស្សមិនអាចមើលប្រែតឃើញក៏យកមើមឈើម្ដុំមកដាក់លើដៃលោកក៏បានមើលឃើញអូយថាដើរជៀសសឹងតែមិនរួចច្រើនណាស់ពេលដើរទៅដល់ផ្លូវកែងមួយឃើញថាអ្នកខ្លះរៀងស្គមក៏ប្រឹងឆ្អឹងទៅទេភ្នែកលៀនអីយ៉ាងណាក៏មានដែរចឹងហើយទៅឃើញមកក្រុមកំពុងតែដើមសក់មានសัตว์ហ្នឹងវាសម្រាលបត់នៅកន្លែងហ្នឹងវាជ្រុះសក់ទៅដើមគ្នាហូបលោកក៏ថាណែណានាមានកូននៅខាងក្រោយកូនវាយំខ្លាំងណាកូនបងផ្ដាំថាឲ្យយកអីទៅឲ្យវាហូបផងស្រាប់តែពួកប្រែតងាកមកស្រោថាហាហើយមិនខ្លួនលោកតាមើលគេឃើញថានេះវាឲ្យមើលស្អីនេះមកណាពួកប្រែតក៏មកតែដើមយកពីដៃលោកវិញទៅលោកក៏មើលឡើងឃើញវិញទៅនេះបង្ហាញឲ្យឃើញថាមានកំណើតដែលដើររើសដើរហិតដើរលិតដើរស្រូបរបស់មិនស្អាតពេលដែលចាស់ទុំគាត់សិក្សាគាត់ឃើញអត្តន័យទៅនឹងគាត់ក៏មានកម្មវិធីធ្វើអាកតួងបាយដាហ្នឹងផ្ដាល់ខាងមុខគេជាតំណាងឲ្យបាទប្រពុតហើយបានដាក់បាទប្រសងដល់ចុងក្រោយមានកតួងមួយហ្នឹងគេឲ្យយើងចាប់នឹងដៃឆ្វេងលោកយកដៃឆ្វេងចាប់ដាក់ពីព្រោះបើយើងយកស្លាព្រាដួសវាស្មើនឹងប្រសងប្រែតខ្លះអមនុស្សខ្លះមិនអាចយកបានហើយបើសិនជាយើងយកដៃស្ដាំចាប់ក៏ជាដៃល្អដូច្នេះឲ្យយកដៃឆ្វេងចាប់ពីព្រោះមានក្នុងអត្ថកថាបញ្ជាក់ពីអសុរកាយមួយចំនួនមិនអាចបរិភោគរបស់នៅលើចានបានទេបានតែនឹងស្លឹកឈើនៅនឹងកន្ទោង
ហើយអ្នកខ្លះបរិភោគនៅកតុងមិនបានទៀតបានតែនៅនឹងដីដោយសារគេយល់ឃើញកំណើតកម្មនៃសត្វផ្សេងផ្សេងគ្នាបែបនេះបានជាបុរាណាចារលោកធ្វើអញ្ចឹងទៅទោះបីយើងមើលមិនឃើញស្មានមិនដឹងក៏ដោយក៏ប៉ុន្តែដោយចិត្តករណាអាណិតអាសូរថាក្រែងលោបបការីជនយើងមេត្តាបិតាយើងខ្លត់កំណើតទៅជាអញ្ចឹងឲ្យបានតាមប្រឡោះនឹងមួយទៀតផងដែរបានជាវាមានរឿងកតោងបាយដានឹងណាអង្គម្ចាស់សូមទ្រង់ជ្រាបជ្រាបសាធុប្របីឲ្យព្រះអនុត្តថាដ៏មានអាយុតាមពិតចង់តណ្ដឹងសួរប្អូនអំពីរឿងដែលតាក់ទងនឹងពិធីបុណ្យកាន់បានជុំបាននេះវត្តខ្លះក៏បានធ្វើណាវត្តខ្លះក៏មិនបានធ្វើជាពិសេសគឺតាក់ទងនឹងរឿងពិធីបោះបាយបិណ្ឌណាដល់ព្រះអនុត្តថែសំដាយរៀបរាប់អញ្ចឹងមកហាក់បីដូចជាទំនងណានៅក្នុងរឿងនឹងតាក់ទងគ្នានឹងគណៈម្ចាស់ព្រោះថាបើសនាសង្កេតពីខាងដើមថាតក្កិណានុពទានតាល់តែយើងបានគងចិត្តគោរពចំពោះបដិគេហកៈគឺបកុលអ្នកមានសិលមានប្រសង់សាវៈបួសក្នុងសំណាក់ពុទ្ធសាសនាជាដើមហើយបន្ទាប់មកម្ចាស់ទៀននឹងគឺឧទ្ទិសបុណ្យកុសលជូនទៅហើយនឹងពួកបព្វការីជនជាញាតិនោះទៅកើតក្នុងទីដ៏សមគួរមានបរតតោបជីវីជាដើមដែលសមគួរនឹងទទួលនៅតក្កណាទៀននេះគណៈស្ដាប់បានឃើញនឹងអញ្ចឹងប៉ុន្តែតាក់ទងរឿងអំបញ្ញមិញនេះចឹងហើយបានជាចង់តណ្ដឹងសួរនៅក្នុងពិធីបោះបាយបិណ្ឌហ្នឹងតើបានទទួលយ៉ាងម៉េចដែរណាព្រោះរឿងរ៉ាវអំបញ្ញឃើញតែតាក់ទងគ្នាហើយសូមព្រះអនុត្តហែបអូនមេត្តាសម្ដែងឆ្លិចសេចក្ដីនឹងបន្តិចទៀតមកមើលអនុត្តហែកណាសូមឱកាសអំពីពុទ្ធបរិស័ទជាពុទ្ធមាមកជនដែលនិយមប្រពុទ្ធសាសនាសពដោយសារទំនៀមនេះមានទាំងទំនៀមទម្លាប់របស់ខ្មែរយើងផងដូច្នេះខ្ញុំបករណាសូមបើកចិត្តទូលាយបន្តិចដើម្បីសម្ដែងរឿងនេះព្រោះថាបើយើងគិតពីជំនឿខ្មែរយើងខ្មែរយើងតែងជឿទៅលើអរូបអរិយអនត្តាហើយការដែលគេសែនគេបន់ស្រន់អីឃើញតែស័ក្តិសិទ្ធហើយបើកន្លែងណាមានខ្មោចអរូបអរិយអនត្តាកាន់នឹងបើយើងធ្លាប់សែនធ្លាប់បានអានឹងត្រូវតែស័ក្តិសិទ្ធជាស្ដែងតាំងពីសម័យសម្ដេចព្រះសង្ឃរាជជួនណាតមកគឺដូចជាព្រះកំឡុងឬព្រះអង្គដងកើអីជាដើមហើយមនុស្សយើងយល់ថាអរូបអរិយអនត្តាម្ចាស់ទឹកម្ចាស់ដីឬអតិទេពដែលជាអមនុស្សនៅតំបន់ណាមួយនោះនឹងអាចទទួលសំណែននេះបានពីព្រោះកាលណាបើយើងសោកប៉ាន់ដាក់សែនទៅឃើញថាមនុស្សកំពុងតែឈឺខ្លះវាជាហោដូចជាអ្នកខ្លះមានជំងឺអញ្ចឹងទៅព្យាបាលដោយពេទ្យមិនជាទៅគេថាខុសមាត់ខុសកអញ្ចឹងចុះដាក់សែនព្រេនសុំរំលោះទៅវាជានេះមិនមែនជាពុទ្ធសាសនាទេប៉ុន្តែជាទំនៀមរបស់ខ្មែរយើងហើយបមុនពុទ្ធសាសនាទៀតក៏មានដែរជំនឿបន់ស្រន់ទៅលើប្រភេទអមនុស្សដូចជានាងសុជាតាដែលទៅសុំប្រាថ្នានឹងដើមឈើថាសុំកូនឲ្យបានកូនល្អប្រកបដោយធម៌ទៅនឹងបានរៀបចំសំណែនសែនថ្វាយដូចនេះដែរខ្មែរយើងក៏មានជំនឿទៅលើអមនុស្សអ្នកប្រាជ្ញសិក្សាប្រវត្តិវិជាមួយចំនួនគេបានសន្និដ្ឋានទៅលើឥទ្ធិពលនៃការខ្លាំងពូកែរបស់បដិមាដូចជាមានព្រះសំរិទ្ធវត្តនេះថាបកែបដិមាវត្តនោះថាបកែតើសេចក្តីខ្លាំងបកែទៅនឹងមកពីណានេះហើយគេយល់ឃើញថាមនុស្សដែលស្លាប់ទៅកាលណាពុំទាន់បានមកកើតជាមនុស្សជាទេវតាទេគេនៅកើតក្នុងប្រភេទអមនុស្សនោះនៅត្រាច់រង្គត់នៅក្នុងវិលវត្តសង្សារនៅក្នុងលំហនេះច្រើនណាស់
អញ្ចឹងបានជាក្នុងពិធីពីដើមបុរាណពេលដែលគេអភិសេកពុទ្ធបដិមាឬក៏រូបចម្លាក់អវ័យណានីមួយគេហៅព្រលឹងគេនតងយកបារមីផ្សេងផ្សេងហ្នឹងក៏ឲ្យត្រាច់រង្គត់ទៅទីណាឲ្យមកសន្ធិដ្ឋនៅទីហ្នឹងទីហ្នឹងក៏មានអមនុស្សនៅកន្លែងហ្នឹងកាន់ទៅក៏ទៅជាខ្លាំងពូកែហើយអមនុស្សទាំងនេះអាចមានរិទ្ធធ្វើឲ្យមនុស្សនឹងចេះឈឺចេះចុកពោះហើយពេលណាដែលយើងសែនយើងសោកទៅអមនុស្សហ្នឹងក៏យល់ព្រមដែរដោយសារមានអធិពលជំនឿផ្នត់គំនិតដូច្នេះនៅក្នុងសង្គមខ្មែរស្រាប់មកតែហើយដល់ព្រះពុទ្ធសាសនាផ្សាយចូលមកព្រះអង្គមិនបានទ្រង់សម្ដែងអំពីការបញ្ជូនបុណ្យទៅឲ្យអ្នកស្លាប់ទៅដោយការធ្វើដូច្នេះទេប៉ុន្តែខ្មែរយើងក៏មិនអាចចែកដាច់បានអញ្ចឹងយើងបានវេបាំងស្គលឧទ្ទិសកុសលតាមរយៈព្រះសង្ឃផងហើយក៏មានការជំនឿសែនព្រេនបោះបាយបិណ្ឌនឹងក៏មានការតាក់ទងដោយគម្ពីរខាងដើមបាញ់មាញ់ដែរដោយសារគេយល់ថាមានអមនុស្សមួយចំនួនអាចទទួលរើសបានអាចទទួលប្រើប្រាស់បានប៉ុន្តែបើយើងគិតពីគុណសម្បត្តិគុណវិបត្តិមានដូចគ្នាបើសិនជាប្រឡាក់ប្រឡូសទីសនាសនៈរបស់សង្ឃក៏វាអាចមានបាបមានកម្មពីប៉ុន្តែបើមានសេចក្តីសន្តោសប្រោសប្រណីដល់សត្វទាំងនោះក៏យើងមានមេត្តាចិត្តនៅក្នុងខ្លួនក៏កើតទៅជាបុណ្យកុសលអញ្ចឹងឥទ្ធិពលនៃការជំនឿសែនព្រេនបោះចែកចាយផ្សាយទៅនេះគឺមានស្រាប់នៅក្នុងសង្គមខ្មែរយើងហើយរួមទៅនឹងរឿងរ៉ាវដូចលើកឡើងអំបញ្ញមាញ់ផងទើបមានទៅជាមានការបោះបាយបិណ្ឌនេះបើតាមពុទ្ធសាសនាសុទ្ធគឺក្នុងការដែលធ្វើបុណ្យតេខិណានុប្បទានមិនមែនសម្រេចដោយសារបោះឬក៏ដោយសារហុចអញ្ចឹងទេគឺដោយសារប្រគេនចំពោះអ្នកមានសិលទោះបីអ្នកមានសិលនោះជាក្រហមក្តីជាបព្វជិតក្តីហើយយើងនឹងឧទ្ទិសកុសលនេះទៅទើបត្រឹមត្រូវតាមលក្ខណៈនៃតេខិណានុប្បទានប៉ុន្តែទូព្រះបង្គំខ្ញុំប្រកាសករណីអាត្មាភាពចង់បញ្ជាក់បន្ថែមបន្តិចពីរឿងបាំងសកូលការដែលបាំងសកូលញោមញាតតែនិមន្តព្រះសង្ឃទៅបាំងសកូលអ្នកខ្លះក្មេងៗមិនទាន់យល់ដឹងពីអត្ថន័យនៃការបាំងសកូលនឹងទេមិនមែនព្រះសង្ឃអ្នកសូត្រនឹងឧទ្ទិសបុណ្យតែឲ្យទេគឺយើងជាអ្នកម្ចាស់បុណ្យនឹងអ្នកឧទ្ទិសអញ្ចឹងព្រះសង្ឃសូត្រធម៌ឲ្យយើងស្ដាប់ហើយយើងស្ដាប់ដោយគោរពទៅយើងប្រគេនទេយ្យទានទៅព្រះសង្ឃនោះហើយបានយើងនាំគ្នាសូត្រឧទ្ទិសកុសលនឹងជូនទៅអញ្ចឹងនេះជាកិច្ចនិយមមួយដែរជាការបញ្ជូនទានតាមរយៈបាំងស្គលដែររីឯការបោះបាយបិណ្ឌជាដើមនឹងគឺដោយសារការយល់ឃើញរបស់មនុស្សទេណាអង្គម្ចាស់បានជាមានទីខ្លះធ្វើទីខ្លះមិនធ្វើដូច្នោះសូមទ្រង់ជ្រាបជ្រាបកឡោសិអនុទ្ធិរៈណាមនាលអនុថែដ៏មានបញ្ញាឆ្លាតវាងវៃនឹងលោកម្ចាស់បានរៀបរាប់មកឃើញថាវុទ្ធាពិស្ដាណាស់ញាតិញោមស្រីប្រុសទាំងអស់តេតងនឹងទំនៀមទម្លាប់ពុទ្ធសាសនាប្រពៃណីជាតិយើងប៉ុន្តែខ្ញុំកណាជាព្រះមហាថែនឹងនៅតែមានចម្ងល់មិនអស់ចិត្តកណាតេតងនឹងរឿងពិធីកាន់បិណ្ឌភ្ជុំបិណ្ឌនេះណាមានការតំណាលតតគ្នាមកថាពេលដែលពិធីភ្ជុំបិណ្ឌនឹងគឺណោនៃនៃរយៈបាលនឹងគឺបានលេងកណាបានដោះលេងសត្វនរោប្រែតែរងទុក្ខវេទនានឹងណាស្ដេចយមរាជនឹងបានដោះលេងដើម្បីមកឲ្យទទួលផលបុណ្យនៃកូនចៅបានធ្វើនឹងកណាតើរឿងនឹងវាពិតឬមិនពិតហើយចង់សួរភ្ជាប់គ្នាតែម្ដងក្នុងពិធីបុណ្យនឹងឃើញដូចជាកន្លែងវត្តអញ្ចឹងមានធ្វើសំពៅធំធំសំពៅណាអ្នកនៅចិត្តជាពិសេសអ្នកចិត្តទន្លេនឹងណាអ្នកភ្នំពេញអ្នកតាមដងទន្លេនឹងធ្វើសំពៅនឹងមានដាក់ច្រើនណាស់នឹងជាពិសេសគឺក្របពូជទាំងឡាយមានសណ្ដែកមានល្ងោ
មានអ្វីអ្វីដែលសម្រាប់បរិភោគបានយូរនឹងហើយចំណែកនៅស្រុកកណាកណាខាងអ្នកខេត្តតកែវនឹងដែលនៅជិតបឹងជិតត្រពាំងអីហ្នឹងនិយាយរួមគឺឲ្យតែដល់ថ្ងៃមើល15រយខែភក្ត្របុត្រណាអញ្ចឹងដល់ថ្ងៃមួយកើតខែអាសត់ធ្វើទូកណាទូកធាងជែកហ្នឹងណាសទួបជែកហ្នឹងហើយដាក់នំសមនំគោមនឹងដាក់អីមានទួងហ្នឹងណាកាត់ទួងកណានៅពីគុនក្មេងហ្នឹងកណាប្រមាណហ្នឹងឲ្យទៅហើយនឹងប្រងព្រាតពេលព្រលឹមឡើងយកទៅទូកហ្នឹងទៅបដែតកណាបដែតហើយនិយាយម្ដាយឪពុកនឹងប្រាប់ថាហ្នឹងឯងពេលបដែតទៅប្រាប់ថាហោសូមដូនតាម៉ាកុងអើយអញ្ជើញត្រឡប់ទៅវិញចុះហ្នឹងហើយទៅកាន់ឯណាកន្លែងរបស់ដូនតានៅទន្លេស្ងួតកន្ទួតមួយដើមអីអញ្ចឹងទៅកណាហ្នឹងហើយចេះតែធ្វើអញ្ចឹងមិនដឹងតាមទំនៀមទម្លាប់ហ្នឹងអញ្ចឹងគិតថាឯងកាន់ក្នុងបែបគ្មានដីនេះមិនទៅមានតែទឹកហ្នឹងឯងកណាបានជាប្រើទូកប្រើកណូតអញ្ចឹងថាពិធីទាំងពីរហ្នឹងតាក់ទួងយ៉ាងម៉េចខ្លះកណាតាក់ទួងនឹងស្ដេចយមរាជដោះលែងសត្វនរោប្រែតឲ្យតាក់ទួងនឹងគេធ្វើសំពងធ្វើទូកឲ្យជូនដំណើរទៅវិញព្រោះថាលែងឲ្យត្រូវតែជូនដំណើរទៅវិញអញ្ចឹងហើយកាលមកដូចអត់មានទូកទៅទទួលទេហើយដល់ទៅវិញស្រាប់តែធ្វើទូកឲ្យជូនអញ្ចឹងថាតាក់ទួងពិធីហ្នឹងយ៉ាងម៉េចដែរកណាអនុថាបងសុំវិសាជនីកណាបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនបើតាមស្ដាប់មើលទៅហាក់ដូចជាដូនតាជាប្រែតនៅតែជាប្រែតដដែលមួយឆ្នាំមកម្ដងមួយឆ្នាំមកម្ដងហើយដូចជាអត់ទៅកើតទៅចាប់ជាតិឯណាទេចេះជួបទូកទៅវិញអញ្ចឹងហើយទូលព្រះបង្គំខ្ញុំប្រករណាក៏បានដឹងរឿងរ៉ាវនេះខ្លះៗដែរតាមរយៈការសិក្សាមកប្រទេសកម្ពុជាយើងពីដើមគឺជាតំបន់លិចទឹកដែរហើយទើបនឹងងើបពីសមុទ្រមកកាលនោះយើងដឹងថាភ្នំគូលែនដែលជាកន្លែងងើបពីសមុទ្រហើយមកភាគខាងត្បូងហ្នឹងគឺខាងតកែវហ្នឹងគឺភ្នំបយ៉ងកោហ្នឹងឯងក្បែរផ្ទះរបស់ញោមព្រះគ្រូហ៎ភ្នំបយ៉ងកោហ្នឹងគឺដីគោកមុនគេកាលសំពៅមុនគេបាននិយាយគេកោសក់ហ្នឹងហើយអង្គរបុរីហ្នឹងឯងជាដីដោះមុនគេក្នុងខេត្តតកែវជាខេត្តចាស់ទុំជាងគេដូច្នេះពីដើមវាសម្បូរទៅដោយទឹកមែនឯការដែលនិយមការកំណត់ថ្ងៃពេលវេលាគឺក្នុងគម្ពីរធម្មបទអត់មានកំណត់ក្នុងគម្ពីរបេតវត្ថុអត់មានកំណត់ប៉ុន្តែមានក្នុងសត្រាអានិសង្ឃបិណ្ឌនិងសត្រាវជាសិទ្ធោហ្នឹងមានកំណត់ហើយសត្រាទាំងពីរហ្នឹងជាស្នាដៃរបស់បព្វបុរសខ្មែរយើងដែលរៀនសូត្រសិក្សាចេះដឹងសរសេរដែលផ្សេងពីព្រះពុទ្ធវចនៈប៉ុន្តែគេសរសេរទៅក៏វាត្រឹមត្រូវដែរបើយើងគិតទៅតាមលក្ខណៈនៃអក្សរសាស្ត្រតាមពុទ្ធសាសនាមួយគេហៅថាអសសលពុទ្ធនិយមមួយពុទ្ធនិយមខ្លាយមួយពុទ្ធនិយមខ្លាយហោហែតពុទ្ធនិយមគឺអសសលពិតរបស់ព្រះពុទ្ធដែលជាដករបស់ព្រះអង្គកសាងបារមីជាងហៅថាពុទ្ធនិយមអញ្ចឹងទៅប៉ុន្តែដល់តែពេលពុទ្ធនិយមខ្លាយហ្នឹងគឺជារឿងដែលគេប្រឌិតឡើងដោយគេលើកយកគាថារបស់ព្រះហ្នឹងយកមកធ្វើសេចក្តីវិនិច្ឆ័យនៅក្នុងហ្នឹងក៏មានដែរអញ្ចឹងយើងមិនអាចប៉ាន់ស្មានវិនិច្ឆ័យបានថាទង្វើទាំងនោះត្រូវឬខុសទេជួនកាលរឿងរ៉ាវដែលលើកឡើងមែនប៉ុន្តែក្នុងន័យបកស្រាយគ្រប់ត្រួតអំពីគាថារបស់ព្រះពុទ្ធដោយសេចក្តីអនុគ្រោះត្រង់ណាមួយអញ្ចឹងគេអាចមានអំណះអំណាងយ៉ាងណាមួយអញ្ចឹងដូចជារឿងនេះខ្មែរយើងតែងមានជំនឿទៅលើសត្រាហ្នឹងក្រោយពីយើងបែកបាក់ដែលដោយសារសង្គ្រាមទៅប្រទេសយើងក៏បាត់បង់គម្ពីរដីកាខ្លះ
ហើយក្រោយមកទៀតទៅក៏មានអ្នកប្រាជ្ញខ្មែរយើងចេះដឹងក៏ខ្លាចបាត់បង់ឯកសារទាំងហ្នឹងក៏ស្ដារឡើងវិញក៏សរសេរនៅអ្វីដែលខ្លួនចេះដឹងហ្នឹងផ្សព្វផ្សាយសម្រាប់ក្មេងជំនាន់ក្រោយហើយសត្រាទាំងហ្នឹងមានលក្ខណៈខុសៗគ្នាខ្លះដែរខ្ញុំប្រកាសអាត្មាភាពបានឃើញក្បួនខ្លះគេថាអង្កាលពីស្លាប់ទៅក្នុងថ្ងៃទី7គេដាក់រៀបសំណែនសែនអញ្ចឹងដែរនឹងបុរាណខ្មែរដែលមិនទាន់មានពុទ្ធសាសនាមកដល់តែមានព្រហ្មញ្ញសាសនាផ្សាយចូលមកគេរៀបចំសំពៅរៀបចំសំណែនសែនព្រានទៅដែរហើយនៅក្នុងប្រទេសជប៉ុនពិធីបុណ្យកាន់បិណ្ឌគេហៅបុណ្យអូបុណ្យរបស់ជប៉ុនដែលមានន័យដូចបុណ្យកាន់បិណ្ឌខ្មែរនៅថ្ងៃចុងបញ្ចប់គេដាក់សំពៅប្រដែតដូនតាអញ្ចឹងដែរដាក់សំណែនសែនប្រដាប់ប្រដាជូនដូនតាទៅស្រុកវិញអញ្ចឹងដែរខ្មែរយើងមានជំនឿមួយទៀតថានៅក្នុងថ្ងៃទី100អ្នកណាដែលស្លាប់ទៅហើយយមរាជឃុំទុកមិនទាន់បានឡើងមកកើតជាមនុស្សទេវតានៅក្នុងថ្ងៃទី100ហ្នឹងគឺយមរាជដោះលែងឲ្យមួយថ្ងៃមកទទួលកុសលផលបុណ្យខ្មែរយើងក៏នាំគ្នាធ្វើបុណ្យ100ថ្ងៃឯរឿងរ៉ាវដែលកំណត់កាលបរិច្ឆេទថាធ្វើ15ថ្ងៃពីមរុជខែភក្តបុត្រដល់15រោចហ្នឹងគឺនៅក្នុងគម្ពីរសត្រាអានិសង្សបិណ្ឌនិងវិជាធននេះឯងហើយនៅក្នុងតំណាក់កាលរដូវរនោចនេះឯងជារដូវដែលងឹតបន្តិចម្ដងបន្តិចម្ដងចាប់ពីមួយរោច2រោចទៅងឹតបន្តិចម្ដងបន្តិចម្ដងអូអាប់ទៅជានិមិត្តរូបនៃប្រែតដែលឡើងមកបង្ហាញអំពីនិមិត្តរូបសភាវៈអាក្រក់ញោមញាតពុទ្ធបរិស័ទទាំងឡាយហើយនៅពេលដែលបញ្ចប់កម្មវិធីនឹងមានការបញ្ជូនដូនតាត្រឡប់ទៅស្រុកវិញនឹងមិនមែនមានអធិពលឬក៏ប្រពុតថដីកានឹងផ្ដាំផ្ញើថាឲ្យធ្វើអញ្ចឹងទេប៉ុន្តែជាទំនៀមទម្លាប់របស់ខ្មែរយើងហើយទំនៀមទម្លាប់ខ្មែរយើងនេះបើតាមប្រវត្តិសាស្ត្រនិងសិលាចារឹកបានបញ្ជាក់មកទោះបីមិនមានប្រពុតសាសនាចូលមកក៏គេធ្វើដែរពីព្រោះខ្មែរយើងនិយមរាប់អានព្រលឹងដូនតាអញ្ចឹងស្រាប់មកទៅហើយប៉ុន្តែដោយសាររឿងនេះជាការអប់រំមនុស្សមួយផងដែរខ្ញុំកណាបានឃើញរឿងចម្លែកមួយនៅខេត្តព្រៃវែងហើយព្យាយាមចង់ឲ្យគេថតប្រមាណឆ្នាំឲ្យមិនទាន់បាននៅខាងបទីបតឹងខាងស្រុកស៊ីធរកណ្ដាលពេលដែលភ្ជុំបិណ្ឌអញ្ចឹងគេប្រមូលមនុស្សយកមកតែងធ្វើជាប្រែតតែងធ្វើជាប្រែតហើយស្លៀកពាក់ក្រន់តែឃើញគឺដូចប្រែតហើយគេតែងធ្វើជាយំបបាលធ្វើអីវាយបដាតាមភូមិនឹងស្មូតជ្រៀងតាមភូមិមនុស្សណាដែលឃើញព្រឺខ្លួនខ្លាចអត់ចង់ហ៊ានធ្វើអំពើបាបទៀតទេនេះក៏ជាការអប់រំមនុស្សមួយមិនឲ្យធ្វើអំពើបាបបានដែរជាមនោគមវិជ្ជាមួយបែបដែរហើយពេលដែលដូនតាត្រឡប់ទៅស្រុកវិញធម្មតាភ្ញៀវមកផ្ទះដូចមានដាបីដាមកលេងផ្ទះកូនចៅតែងតែរៀបចំទំនុកបម្រុងជូនទៅជាទំនៀមរបស់ខ្មែរយើងរៀបសណ្ដែករៀបស្រូវរៀបពោតល្ងបញ្ជូនទៅដោយសារខ្មែរយើងមានរឿងនិទានមួយប៉ុន្តែរឿងនិទានហ្នឹងមិនមែនឃើញក្នុងបត្រៃបៃដកទេជារឿងនិទានរបស់ខ្មែរតលេស្ងួតកទួតមួយដើមកាលនោះស្រុកយើងវាមាននៅតែទឹកនៅតែវាលបឹងអញ្ចឹងទៅទើបនឹងគោកដូចយ៉ាងវត្តបទុមបតីនេះយើងហៅវត្តពពតយងហ្នឹងពីដើមឡើយក៏ជាទឹកដែរអញ្ចឹងអ្នកចំនួនជួញតាមសំពើទៅជួបកោះហើយយើងតែងឮក្នុងនិទានបរទេសក៏ដូចជានិទានខ្មែរថានៅតាមកោះមានអមនុស្សមានខ្មោចឬក៏ថាមានប្រែតបើក្នុងសាសនាថាឧសុតនៈនរៈតែងតែនៅតាមកោះក្នុងសមុទ្រពួកនាយសំពើមកក្រុមទៅឡើងចំកោះមួយនោះទៅពួកប្រែតនឹងចាប់យកធ្វើជាចំណីអាហារពួកអមនុស្សនៅនឹងចាប់បានអ្នកសំពើទាំងអស់នឹងក៏សុំអង្វរកឲ្យដោះលែងមកណ៎ឯងហូបខ្ញុំអញ្ចឹងហូបឆ្អែតបានតែម្ដងហ្នឹងបើលែងខ្ញុំទៅខ្ញុំនឹងផ្ញើសំណែនព្រានផ្សេងផ្សេងមកអ្នកនឹងបានហូបជារៀងរហូតអញ្ចឹងប្រែតទាំងនោះដែលត្រូវជាអតីតញាតិកាសាលោហិតរបស់មនុស្សដែលនៅឯណេះហ្នឹង
ក៏បានយល់ព្រមដោះលែងពួកនាយឈ្មួញទាំងនោះឲ្យត្រឡប់មកវិញកាលដែលពួកឈ្មួញសំពៅមកដល់ផ្ទះដល់ស្រុកវិញក៏យករឿងនោះនិទានប្រាប់ប្រជាជនទៅនឹកថាដូនតាយើងទៅកើតកន្លែងមិនសមគួរអញ្ចឹងជាប់សន្យាអញ្ចឹងក៏បានរៀបចំជាសំណែននឹងដាក់សែនទៅបានជាគេហៅថាតលេស្ងួតកទួតមកដើមនឹងខ្មែរយើងមានរឿងនិទានមួយនឹងគឺដាក់ផ្ញើទៅឲ្យពួកប្រែតទាំងនឹងបានទទួលបានបរិភោគប៉ុន្តែបើយើងនិយាយពីអតិពលវាអាចមាន3ដោយខ្ញុំប្រកាសណាអាត្មាបានបញ្ជាក់ពីខាងដើមទី1គឺជំនឿដើមរបស់ខ្មែរយើងគឺជាប់អតិពលនឹងជំនឿសែនរុកអរិយណតាហើយសំបីសពថ្ងៃមានប្រសងធ្វើបន់ហើយបណ្ដាញោមញាតធ្វើស្រែចម្ការបានស្រូវតិចស្រូវច្រើនឡើងមកវិញទៅដាក់សំណែនសែនជែកបើនំនៀលអីថ្វាយម្ចាស់ទឹកម្ចាស់ដីថែអាសាស្រូវស្រែអញ្ចឹងដែរហើយអតិពលមួយទៀតគឺព្រហ្មញ្ញសាសនាគឺជាការដឹងគុណទឹកដីជាការបួងសួងសុំឲ្យអភ័យទោសដែលយើងបានបន្ទោបងរបស់មិនស្អាតទៅលើទឹកទៅលើដីព្រមទាំងសុំប្រាថ្នាឲ្យកុំឲ្យមានគ្រោះធម្មជាតិកើតឡើងនិងបាននៅភពផលឆ្នាំក្រោយៗក៏មានការរីកចម្រើននេះក៏មានអតិពលខ្លះខ្លះមកពីព្រហ្មញ្ញសាសនារួមទាំងរបស់សំណែនសែនព្រេនទាំងនោះជារបស់និមិត្តរូបនៃព្រហ្មញ្ញសាសនាផងឯពុទ្ធសាសនាយើងគឺនៅត្រង់មានមេត្តាចិត្តនឹកដល់មេត្តាបិតាជីដូនជីតាទោះបីថាលោកទទួលតាមបែបណាបានមិនបានក៏ត្រូវតែមានការនឹកឃើញដូច្នេះក៏កាន់តាមទំនៀមទម្លាប់នឹងទៅជនជាតិណាក៏គេកាន់ដែរទំនៀមទម្លាប់សាសនាគេក៏ចេះតែនៅគោរពប្រອບអានមកទល់សពថ្ងៃនេះទៅអញ្ចឹងបញ្ជាក់មកប៉ុណ្ណេះសូមប្រដីជាប្រគុណព្រះមហាថែនិមន្តជ្រាបព្រមទាំងជួយបំពេញរាល់សេចក្តីខ្វះខាតសាធុកណាមិនខ្វះខាតអីទេប៉ុន្តែដូចខ្ញុំកណាអំបញ្ញមិញហ្នឹងបានសួរសំណួរ2កណាប៉ុន្តែដូចជាលោកពូនព្រះអនុថែហ្នឹងដល់ច្រើនពេកទៅយុគឆ្លើយតែមួយណាឆ្លើយតែរឿងការបណ្ដែតសំពៅទុំអីតាក់ទងនឹងរឿងទន្លេស្ងួតកន្ទួតមួយដើមហ្នឹងកណាសួរបន្ថែមទៀតហ្នឹងណាកុំឲ្យញាតញោមអ្នកស្ដាប់ឆ្ងល់ថាតើថ្ងៃ15រោចខែភទ្របទនឹងពិតជាស្ដេចយមបាលយមរាជនឹងបានលេងនរោចប្រែតដែលជាប់រងទុករងទោសនោះគឺលេងមែនឬយ៉ាងម៉េចអនុថែទូលព្រះបង្គំខ្ញុំប្រកាសរណាបានបញ្ជាក់អំពីខាងដើមអំបញ្ញមាញ់ថាកម្ពីដែលមានការបដិឆេទក៏មានបដិឆេទត្រឹមត្រូវថាថ្ងៃ15រោចខែភទ្របទឬក៏ចាប់ពី1រួចខែកតបុត្រដល់15រួចនឹងជារដូវកាលនៃពួកប្រែតដែលត្រូវដោះលែងមកនោះគឺមានតែនៅក្នុងសត្រាអានិសង្បិននិងគម្ពីវិជាធរតែប៉ុណ្ណោះហើយគម្ពីទាំងពីរនេះមិនមានក្នុងបត្រៃបៃដកទេដូច្នេះអាចថាជាស្នាដៃរបស់បុរាណខ្មែរយើងក្រោយសម័យលង្វែកដែលលោករៀបចំចាត់ចែងឡើងមកហើយមិនដឹងថាលោកសិក្សាទៅលើគម្ពីរនេះមួយណាឬក៏លោកអាចយល់ចាក់ធ្លុះយ៉ាងណាចំពោះរឿងនេះប៉ុន្តែបើក្នុងគម្ពីរធម្មបទនិងគម្ពីរបេតវត្ថុដែលមាននិយាយពាក់ព័ន្ធនឹងខ្ញុំបណ្ដែមិនបានកំណត់ពេលដូច្នេះទេដូច្នេះកំណត់ថាថ្ងៃ1រោចខែភទ្របទដូចជានៅក្នុងអានិសង្សបិណ្ឌថាពួកប្រែតទាំងនោះមកតាមផ្លូវខ្លះក៏ប្រែកលាប្រែកាយកើតទៅជាសត្វផ្សេងផ្សេងទៅជាកដូបខ្មោចទៅជាសត្វចាបដូនតាទៅជាសត្វនេះសត្វនោះហើយនៅតាមផ្លូវបែកជា3ផ្លូវបែកជា4រងចាំទទួលពេលវេលានឹងឯងរងចាំទទួលបាយឬក៏ចង្ហាន់ដែលញោមញាតឲ្យហើយនឹងបានទទួលបុណ្យកុសលនោះហើយក៏ទទួលទៅសម្រាប់មគ្គផលរបស់គេនឹងទៅរួចកំណើតពីកំណើតប្រែតទៅកាន់ឋានសួគ៌ឋានអីបាន
គឺមិនមែនមានពិតនៅក្នុងបត្រៃបៃដកទេតែមានបញ្ជាក់នៅក្នុងគម្ពីរសត្រាអានិសង្ឃបិណ្ឌនិងសត្រាវិជាធរគឺមានរៀបរាប់ដូច្នេះមែនប៉ុន្តែក្នុងបត្រៃបៃដកមិនមានបញ្ជាក់ថាថ្ងៃនឹងទេប៉ុន្តែប្រែតមកឬមិនមកយើងមើលនៅក្នុងពាក្យតេរោគុតសោតបកប្រែមកពួកប្រែតទាំងឡាយមកហើយកាន់ផ្ទះនៃញាតដោយគិតថាជាផ្ទះរបស់ខ្លួនអញ្ចឹងបានជាអ្នកសិក្សាស្រាវជ្រាវយល់ថាពួកប្រែតទាំងនឹងមិនមែននៅឋានយមរាជទេពួកប្រែតទាំងនឹងគឺជាសត្វដែលនៅលើដីនឹងតែងដើររង្គត់ត្រាច់ចុះត្រាច់ឡើងស្វែងរកចំណីអាហារហើយមករកចំណីអាហាររីឯពាក្យដែលថាពួកយមរាជដោះលែងមកនោះគឺជាពាក្យដែលមាននៅក្នុងសត្រាខ្មែរដូចដែលខ្ញុំកណាលើកឡើងថាថ្ងៃទី100នឹងគេយល់ថាមានសត្រាមួយនឹងថាដោះលែងមកមួយថ្ងៃឲ្យទទួលអញ្ចឹងហើយដល់តែថ្ងៃទី100នឹងគេធ្វើបុណ្យ100ថ្ងៃក៏មានក្នុងប្រទេសកម្ពុជាយើងធ្វើបុណ្យ100ថ្ងៃដោយសារយល់ថាក្នុងសត្រាបច្ចៈថាថ្ងៃទី100គេដោះលែងមកម្សាហើយដល់មកក្នុងសត្រាអានិសង្ឃបិណ្ឌនឹងវិជាធរនឹងទៀតក៏មានថាថ្ងៃ100ខែភទ្របទនឹងក៏មានការដោះលែងពួកប្រែតនឹងមកអញ្ចឹងពាក្យនឹងវាមានមែននៅក្នុងគម្ពីរហើយក្នុងគម្ពីរនោះគឺជាគម្ពីរសត្រាវិជាធរនឹងអានិសង្ឃបិណ្ឌតែត្រង់ថាមកមែនមិនមែននោះมันមានអ្វីអះអាងបញ្ជាក់នៅក្នុងបត្រៃ3ដកថាពេលវេលានេះយមរាជនឹងដោះលែងមែននោះឬក៏ទេដែរអញ្ចឹងដោយសារបុរាណសិក្សាតាមគម្ពីរនឹងយល់ឃើញអញ្ចឹងទៅក៏បាននាំគ្នាធ្វើទៅទូព្រះបង្គំខ្ញុំបករណាសិក្សាឃើញប៉ុណ្ណេះហើយខ្វះខាតយ៉ាងណាក៏សូមប្រដីជាប្រគុណព្រះមហាថែមេត្តាជួយបន្ថែមកណាសាធុលោកអូនម្ចាស់ព្រះអនុថែញាតិញោមស្រីប្រុសទាំងអស់បានស្រីថាយើងស្ដាប់មកនៅក្នុងអត្ថន័យនេះបានន័យថាក្នុងសាស្ត្រាអានិសង្ឃបិណ្ឌនិងសាស្ត្រាវិទ្យាធម៌នឹងបញ្ជាក់ថាច្បាស់ថានៅក្នុងពេលវេលាហ្នឹងគឺពិតជាមានដោះលែងអញ្ចឹងមែនប៉ុន្តែក្នុងពុទ្ធសាសនាមិនបានសម្ដែងថាមានថ្ងៃដោះលែងទេព្រោះប៉ុន្តែនៅក្នុងធម៌តរោកតសូត្រហ្នឹងគឺមានសម្ដែងថាពួកញាតទាំងឡាយណាមកហើយកាន់ទេសនៃញាតព្រោះពួកប្រែតទាំងឡាយមកហើយកាន់ទេសនៃញាតបានសេចក្ដីថាបកលទាំងឡាយដែលបានទៅកើតក្នុងពេលវិស័យនឹងតែងតែមករោគញាតនឹងក៏ប៉ុន្តែដោយសារយើងទាំងអស់គ្នាមិនមានឱកាសបំពេញបុណ្យកុសលគ្រប់ថ្ងៃនោះទេអញ្ចឹងពេលវេលាសំគូដែលញាតញោមមានឱកាសធ្វើស្រែចម្ការច្បារដំណាំហើយពេលនឹងវាពេលទឹកទៀតព្រោះនឹងបើគិតតាមរដូវវស្សានរដូវនឹងគឺទឹកច្រើនណាស់នឹងអញ្ចឹងញាតិញោមមានឱកាសដើម្បីបំពេញបុណ្យកុសលទៅតាមហេតុតាមបច្ច័យតាមនីតិដំណើរនៃរឿងរ៉ាវទាំងអស់ហ្នឹងដែលដូនតាយើងពុកបរោះយើងនាំគ្នាធ្វើមកប៉ុន្តែសំខាន់យើងគិតថាពាក្យត្រូវគ្នានឹងការដោះលែងនេះដោយសារទទួលនៅបុណ្យកុសលយើងណាក៏យើងអាចថាបានពេលណាយើងអាចឧទ្ទិសបុណ្យកុសលទៅញាតិរបស់យើងបានទទួលទៅក៏បានរួចទៅចាត់ទុកថាជាការដោះលែងដែរញាតិញោមស្រីប្រុសទាំងអស់ប៉ុន្តែបើសិនជាយើងមិនបានឧទ្ទិសបុណ្យកុសលឲ្យទេពិតជាពួកយមរាជណាស្ដេចយមរាជយមបាលនោះមិនដោះលែងទេនឹងញាតិញោមស្រីប្រុសទាំងអស់នេះឲ្យយល់នេះជាកតិធម៌នឹងណាដែលយើងទាំងអស់គ្នាបានស្ដាប់ហើយបានជាកតិសម្រាប់ត្រិះរិះពិចារណាដោយសមាទិដ្ឋិបញ្ញាយល់ឃើញត្រូវក្នុងហេតុនៃសេចក្តីល្អគឺកតញ្ញូកតវិទិតាធោដែលយើងត្រូវនឹករលឹកដឹងគុណចំពោះបុគ្គលណាដែលធ្លាប់មានឧបការៈគុណចំពោះយើងបានធ្វើតបវិញ
នោះឈ្មោះថាជាមង្គលដ៏ឧត្តមជាសិរីសួស្តីសម្រាប់យើងប៉ុន្តែបើសិនជាយើងមិនបានធ្វើតបវិញទេគឺមិនចាត់ថាជាមង្គលជាសិរីសួស្តីសម្រាប់យើងដែលមានជីវិតកំពុងតែរស់នៅទេញាតិញោមស្រីប្រុសទាំងអស់អញ្ចឹងល្មមស្ដាប់បានហើយខាងចុងនេះចង់សួរលោកប្អូនព្រះអនុថែតាកទួងនឹងរឿងបោះបាយបិណ្ឌកណាក្នុងនាមលោកប្អូនជាព្រះធម្មកតិកាចារ្យធ្លាប់បានសម្ដែងពធទេសនាយ៉ាងច្រើនហើយសិក្សាក្បួនច្បាប់ទំនៀមទម្លាប់ខ្មែរយើងទាំងពុទ្ធសាសនានឹងក៏បានច្រើនលោកប្អូនអាចមានអវាទឬក៏ពាក្យពេចន៍ផ្ដាំផ្ញើអ្វីខ្លះណាស់ដល់យុវវ័យដែលបានចូលរួមក្នុងពិធីកាន់បិណ្ឌនឹងបោះបាយបិណ្ឌនឹងថាតើផ្ដាំផ្ញើយ៉ាងម៉េចណាឲ្យចូលរួមបើចូលរួមបោះបាយបិណ្ឌនឹងដើម្បីឲ្យបានទទួលបុណ្យបានកុសលកុំឲ្យទៅជាការប្រមាថទៅជាបានបាបទៅវិញកណាសូមវិសាជនីបងបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនញោមញាតពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានតែងតែនិយមធ្វើបុណ្យភ្ជុំបិណ្ឌហើយកត្តាដែលចាំបាច់បំផុតក្នុងការលើកឡើងអំបញ្ញមិញធ្វើឲ្យទូលព្រះបង្គំខ្ញុំបការណាននឹកឃើញនៅក្នុងគម្ពីរពេទវត្ថុភិ56គឺមានប្រែតដែលត្រូវជាញាតិមិត្តសាច់សាលោហិតនឹងស្វែងមករកបងប្អូនញោមញាតនឹងគឺមានមែនហើយបញ្ជាក់ពីចូលសេដ្ឋីមួយនោះគាត់បានស្លាប់ទៅកើតជាប្រែតមករកដល់ផ្ទះប៉ុន្តែកូនចៅនឹងគេរស់រើផ្ទះសំបែងនឹងទៅនៅស្រុកអន្តកវិន្ទៈនៅផ្ទះបាត់ហើយទៅនៅស្រុកផ្សេងទៅនៅស្រុកអន្តកវិន្ទៈនគរដូច្នេះដើររកកូនចៅនឹងមិនឃើញទៅបង្ហាញខ្លួនអាចិត្តសត្រូវឃើញអាចិត្តសត្រូវក៏សួរដឹងថាណែឯងទៅណាអីចឹងទៅបានដឹងថាទៅរកកូនហើយលើតំណែងថាកូននឹងគេរស់រើផ្ទះសំបែងនឹងទៅនៅស្រុកអន្តកវិន្ទនគរហើយក៏ទៅតាមរកកូនទៅដល់កន្លែងនោះប៉ុន្តែក្នុងដំណើរធ្វើទៅនឹងដើរកាត់តាមផ្លូវទៅឃ្លានណាស់ថាបើមានលោកឆាន់បើមានចង្ហាន់បុណ្យអីតណារត់ទៅតំណងໄຂលោកកូនគេធ្វើឲ្យប៉ុន្តែរកមិនឃើញហើយក៏យកមិនបានពេលទៅដល់ជួបកូនគេធ្វើបន់ដែរប៉ុន្តែធ្វើមិនត្រឹមត្រូវធ្វើមិនត្រឹមត្រូវដល់កាលណាធ្វើមិនត្រឹមត្រូវខ្មោចឪពុកនេះខ្មោចឪពុកដែលកើតជាប្រែតហ្នឹងមិនអាចទទួលផលពីកូនបានអញ្ចឹងកូនហ្នឹងបានធ្វើជាមួយពួកព្រាមពួកអីដែលមិនអនុវត្តត្រឹមត្រូវអស់លុយអស់កាក់ខាតទៅទេប៉ុន្តែខ្មោចឪពុកទទួលមិនបានយំតែបោមក្បាលជាគង់បង្ហូរទឹកភ្នែកត្រឡប់មកវិញយករឿងហ្នឹងមកនិយាយប្រាប់បង្ហាញខ្លួនឲ្យអាចិត្តសត្រូវឃើញអាចិត្តត្រូវក៏មានសេចក្តីសោកសណោះរឿងហ្នឹងក៏បានជួយធ្វើបុណ្យហ្នឹងឧទ្ទិសបញ្ជូនទៅឲ្យប្រែតហ្នឹងអញ្ចឹងក្នុងការចំណាយដើមទុនធនធានរបស់យើងជួនកាលបានដល់អ្នកស្លាប់ជួនកាលអត់អញ្ចឹងទាមទារឲ្យអ្នកធ្វើហ្នឹងត្រូវតែប្រុងប្រយ័ត្នដោយមិត្តប្រៃជាក់ស្ដែងខាងដើមឲ្យពឹមពិសាធ្វើអស់មកកណោឲ្យស្រាប់តែប្រែតយំថាមិនបានអញ្ចឹងតើធ្វើម្ដងទៀតពាក់ព័ន្ធទៅនឹងរឿងត្រូវគឺឲ្យញោមញាតទាំងអស់បានចូលប្រគេនផ្ទាល់និងបានឧទ្ទិសផ្ទាល់ហើយបើសិនជាបាំងស្គាល់ទៀមទាឲ្យញោមញាតជាម្ចាស់ទៀននឹងស្ដាប់ដោយគោរពដើម្បីបានអានិសង្ឃក្នុងការស្ដាប់នឹងឧទ្ទិសជូនទៅហើយបើរឿងបោះបាយបិណ្ឌបើចេតនាក្នុងនាមចេតនានឹកឃើញថាសំណោះអឡោះអាឡ័យដល់មេដាបៃដាក្រែងលោគាត់នឹងមកទទួលផលនឹងបានមែនចេតនាជាទួបន់ចេតនាហੰងភិកវេបញ្ញាំងវទាមិមនាលពិខុទាំងឡាយតថាគតពោលថាចេតនានឹងជាទួបន់នឹងកើតជាបន់ដែរពីព្រោះយើងមើលនៅក្នុងគម្ពីរវិន័យបៃដកជាដើមដែលពាក់ព័ន្ធទៅនឹងរឿងពុទ្ធបូជាដង្វាយរបស់ព្រះពុទ្ធដែលពិខុសំចិត្តយកមកចាត់ចែងនោះមានព្រះពុទ្ធឯណាមកនៅប្រើ
ព្រះអង្គមិនមាននៅប្រើទេព្រះអង្គប្រេតនៅពានបាត់ហើយប៉ុន្តែតង្វាយពុទ្ធបូជាដែលគេដាក់មានតាំងពីទឹកដោះមានតាំងពីគ្រឿងប្រទីបគ្រឿងចង្ហាន់ផ្សេងផ្សេងដែលគេដាក់ថ្វាយទៅព្រះពុទ្ធហើយយើងក៏នាំគ្នាថ្វាយអង្គមដាក់តង្វាយផ្សេងផ្សេងប៉ុន្តែរឿងពិតព្រះពុទ្ធមិនបានមកទទួលទេប៉ុន្តែរឿងបុណ្យកុសលគឺបានដោយសារចេតនារបស់យើងចេតនាជ្រះថ្លាចាត់ទុកថាដូចព្រះអង្គគង់នៅអញ្ចឹងការដែលបោះទៅនឹងបើមានចិត្តចេតនាថាសត្វនឹងកំពុងតែមកទទួលគ្នាមានសេចក្តីស្រីឃ្លានណាស់ហើយបើហុចទៅមិនដឹងហុចតាមណាបើមើលមិនឃើញក៏បោះទៅដោយសេចក្តីសុខដោយសេចក្តីចិត្តមេត្តាអញ្ចឹងទៅក៏ប្រព្រឹត្តទៅជាបុណ្យកុសលដែរប៉ុន្តែបើមកបោះដើម្បីថាឲ្យសប្បាយទេគប់គ្នាលេងទេគ្មានចិត្តមេត្តាទេក៏មិនមានជាបុណ្យកុសលដែរហើយបើសិនជាបោះទៅនឹងប្រឡាក់ប្រឡូសដល់កន្លែងសង់ដល់ទីសនាសនៈរបស់សង្ឃមានកុដិមានសាលាវិហារអីនឹងធ្វើឲ្យបរិវេណនឹងខូចអាប់អួរអានឹងវាទៅជាប្រព្រឹត្តទៅជាបាបទៅវិញអញ្ចឹងដោយសារចេតនារបស់យើងធ្វើម៉េចជំនឿបើមានហើយបើយើងថាមកបោះហើយឲ្យបានបន់តាំងចិត្តដោយគោរពថាអ្នកដែលត្រូវទទួលនឹងជាជីដូនជីតាមេត្តាបៃតារបស់យើងឬក៏ជាសត្វដែលគ្នាកំសត់កំរក៏យើងឲ្យដែលមេត្តាចិត្តនឹងបានបន់ហើយសូមចូលរួមផងដែរក្នុងការដែលធ្វើបុណ្យភ្ជុំបិណ្ឌនេះមិនមែនបានបុណ្យត្រឹមតែការដែលយើងបោះបាយបិណ្ឌឬក៏ត្រឹមតែយើងរាប់បាតប៉ុណ្ណេះទេវាមានបុណ្យកុសលច្រើនជាពិសេសអ្នកដែលមានកម្លាំងបងប្អូនយុវជនយុវតីដែលមកហើយជួយរៀបចំបង្រើភ្ញៀវជូនចានជូនឆ្នាំងជួយតបតែងជួយសម្អាតជាពិសេសពោលគឺអនាម័យនឹងគឺបានបន់កុសលព្រោះថាអ្នកណាដែលមានកិច្ចការមកក្នុងទីវត្តហើយទីសាធារណៈហើយជួយសម្អាតនឹងបានអានិសង្ស5ប្រការចូលរួមផងដែរទី1គឺខ្លួនយើងរមែកជ្រះថ្លាធ្វើឲ្យចិត្តកាន់តែជ្រះថ្លាបានបន់ច្រើនហើយបើយើងចិត្តយើងជ្រះថ្លាមេត្តាបិតាក៏ជ្រះថ្លានឹងទទួលបានអានិសង្ស​ដែរទី2ធ្វើឲ្យអ្នកដតីជ្រះថ្លាគេមកឃើញអញ្ចឹងជ្រះថ្លាគេចង់ធ្វើបន់នាំឲ្យគេកើតបន់កាន់តែច្រើនទី3ទេវតាគ្រប់កលែងតាមថែរសាពពួកទេវតានៅតាមទីវត្តតាមទីកលែងណាដែលឃើញយើងមកធ្វើអនាម័យស្អាតទៅទេវតានឹងតាមស្រឡាញ់តាមថែរសាយើងទី4ពេលដែលយើងអស់អាយុពីមនុស្សនេះទៅរមែងបានកើតក្នុងឋានសួគ៌ទី5ពេលដែលចុះពីឋានសួគ៌មកវិញមកកើតជាមនុស្សនេះគឺមានរូបឆោមលោមពណ៌ល្អដាច់គេមិនតាន់ត្រូវប្រេងត្រូវម្សៅផងដោយសារអានិសង្សជួយគឺមានរូបឆោមលោមពណ៌ស្អាតម្ល៉ោះហើយបានជាយើងឃើញមនុស្សមានរូបឆោមលោមពណ៌ខុសៗគ្នាសំបីគ្រួសារតែមួយក៏ដោយក៏មានរូបឆោមលោមពណ៌ខុសៗគ្នាអាស្រ័យបុណ្យចាស់របស់គេជួយឧបត្ថម្ភយ៉ាងនេះអញ្ចឹងការដែលមកធ្វើបុណ្យភ្ជុំបិណ្ឌបោះបាយបិណ្ឌក្តីធ្វើកិច្ចការងារអ្វីក៏ប្រព្រឹត្តទៅជាបុណ្យកុសលទាំងអស់អាស្រ័យនៅលើចេតនានៃអង្គម្ចាស់សូមទ្រង់ជ្រាបជ្រាបសាធុប្រប្រីហើយព្រះអនុត្តែប្អូនណាខ្ញុំកណាជាព្រះមហាថែនឹងបានតដឹងសួរហាក់បីដូចជាច្រើនហើយញាតិញោមស្រីប្រុសទាំងអស់ទាំងតាកតងប្រវត្តិពុទ្ធសាសនាប្រពៃណីទំនៀមទម្លាប់ជាតិយើងណាញាតិញោមស្រីប្រុសបានស្ដាប់ថ្ងៃហ្នឹងពិតជាយល់ជុលចិត្តណាតាមរបៀបដែលព្រះអនុត្តថែនឹងបានរៀបរាប់មកយ៉ាងពិស្ដាព្រោះប៉ុន្តែឆ្ងល់ណាវាមិនអស់សោះហ្នឹងនៅឆ្ងល់ចុងក្រោយហ្នឹងមកពីលោកអូនម្ចាស់ព្រះអនុត្តថែហ្នឹងចេះតែរៀបរាប់ទៅម្ល៉េះហើយធ្វើឲ្យមានចំណុចឆ្ងល់តាកតងនឹងនោះដូចជាញាតដែលលក់ផ្ទះសំបែងទៅនៅឆ្ងាយនេះជាក់ស្ដែងដូចជាទៅនៅសហរដ្ឋអាមេរិកបារាំងកាណាដាអូស្ត្រាលីអីជាដើមអញ្ចឹងទៅចុះកណាខ្ញុំតាមរយៈនឹងតើញាតនឹងគាត់អាចទៅទទួលបុណ្យបានទេនឹងបើសិនជាគាត់ធ្វើពិធីកាន់បិណ្ឌភ្ជុំបិណ្ឌនៅឯអាមេរិកណានៅឯបារាំងកាណាដាអូស្ត្រាលីជាដើមនឹងមួយទៀតឧបមាថាបើញាតនឹង
ដូចជាកូនជាចៅផ្ទាល់របស់គាត់ស្លាប់អស់នៅដូចជាចំនួនប៉ុលពត3ឆ្នាំ8ខែ20ថ្ងៃហ្នឹងគាត់ស្លាប់អស់ទៅកណានឹងគេសម្លាប់អស់ទៅអត់មានញាតិណាធ្វើបន់ឲ្យទេប៉ុន្តែនៅតែបងប្អូនញាតិណាដូចជាជីដូនមួយឬក៏ជីទួតមួយអីចឹងណាញាតិឆ្ងាយឆ្ងាយគាត់នឹកឃើញគាត់ធ្វើបន់ឧទ្ទិសឲ្យអញ្ចឹងមិនមែនជាញាតិផ្ទាល់មិនមែនជាកូនចៅអីចឹងអ្នកទាំងអស់នោះនឹករលឹកឃើញហើយគាត់ទៅនៅឆ្ងាយទៀតហើយធ្វើបន់ទៅតើបានទទួលដែរឬយ៉ាងម៉េចហាក់អ្នកនោះថែសុំវិស័យជំនឿទៀតចុះណាបបិទ្ធប្រគុណម្ចាស់ដ៏ចម្រើនរឿងរ៉ាវនេះគឺជារឿងចងល់មានពិតប្រកបដែលញោមញាតតែងតែសួរខ្ញុំករណីក៏ដូចជាធម្មកថាដទៃដែរបញ្ហាទី1គឺមិនមែនជាញាតទេតើឧទ្ទិសទៅបានអត់បញ្ហានេះបើសិនជាអ្នកស្លាប់នោះគាត់ទទួលត្រេកអរនឹងគឺបានពីព្រោះយើងអាននៅក្នុងគម្ពីរបេតវត្ថុភិ56ដូចជាអចេតសត្រូវមិនមែនជាញាតទេប៉ុន្តែឧទ្ទិសទៅប្រែតនឹងទទួលបានដូចជាកោលយៈអាមាតមិនមែនជាញាតទេប៉ុន្តែឧទ្ទិសទៅប្រែតនឹងទទួលបានសំខាន់បំផុតឲ្យប្រែតនោះអ្នកត្រេកអរហើយដូចជាវិទេហឧបាសកដែលមិត្តភ័ក្តិកើតជាប្រែតហើយមកជួបគ្នានៅនឹងចំការចាំស្រែនោះក៏ឧទ្ទិសទៅក៏បានយ៉ាងដែរអញ្ចឹងឲ្យអ្នកនឹងទទួលត្រេកអរគឺបានអ្នកផ្សេងឧទ្ទិសក៏ដោយមិនមែនជាកូនបកើតចៅបកើតអីក៏ដោយនឹងមួយទៀតខ្មែរយើងបានសិក្សាពីវិន័យធម៌ពុទ្ធថាធ្វើបន់ផ្ទាល់ដៃដោយថាយើងប្រគេនផ្ទាល់ដៃបោជនីយសម្បទាយៈដល់ព្រមដល់បកុលគួបោជាសង្ខមសុបតិតេតាគឺជាទាននឹងតម្កល់ក្នុងសង្ឃហើយទាយកាណឹងឧទ្ទិសេអ្នកទាយុនឹងអ្នកប្រគេនអ្នកឧទ្ទិសខ្លួននោះស្រាប់តែខ្លួនមិនបានឧទ្ទិសទេប្រើគេឲ្យជំនួសអានឹងបានឈ្មោះថាផ្ទាល់ដៃដែរអត់កាលណាគេផ្ញើមករបស់ដែលគេជូនមកនោះចាប់ផ្ដើមត្រឹមអ្នកដែលគេទទួលនឹងផុតនឹងដូចយើងធ្វើផ្ទាល់ដៃដែរបើសិនជាយើងមានកិច្ចការចាំបាច់យើងផ្ញើទៅតាមគេអ្នកដតីដែលគេទទួលបញ្ញាពីយើងហ្នឹងយើងហុចទៅគេហើយនឹងហើយគឺយើងបានជូនតដៃតាមអ្នកដែលទទួលបន្តនឹងឯងនឹងមួយហើយមួយទៀតចំពោះញោមញាតនៅស្រុកខាងក្រៅគាត់អាចផ្ញើជារបស់មកធ្វើនៅស្រុកខ្មែរក៏បានដែរហើយគាត់អាចធ្វើនៅឯនំក៏បានដែរអ្នកដាក់ធៀបនៅឯផ្ទះមកធ្វើឲ្យវត្តមិនបាច់ស្ពីធៀបមកតាមទេអ្នកដាក់ធៀបនៅឯវត្តធ្វើនៅឯផ្ទះមិនបាច់មកយកធៀបទៅទេក៏បានដែរព្រោះអីនិក្រូតសាមណេរដែលលោកលើកឡើងពិធសកេកម្មេមុនគេនឹងព្រោះហេតុអីបានជាគេឲ្យធ្វើអីទាំងអស់ឲ្យនឹកដល់ទេវតាពពុទ្ធទ្រង់សម្ដែងទុកនៅក្នុងយ៉ាងកញ្ចារមណង្កកថាទាជាទានមមិច្ចរិយថាបកុលធ្វើកិច្ចណានីមួយមានមេត្តាបិតាជាអារម្មណ៍កិច្ចជាបឋមត្រូវនឹកដល់ទេវតាទាំងឡាយមានចក្រឡោកបាល9ព្រមទាំងទេវតានៅទីផ្ទះទីជំនវិញនឹងសិនពីព្រោះហេតុអីសត្រាសពសោតបានបញ្ជាក់មកថាទេវតាទាំងនឹងដឹងថាម៉ែឪយើងនៅឯណាដឹងថាបងប្អូនយើងនៅឯណាអាយុវែងប្រវែងណានៅកើតឯណាទេវតាទាំងនឹងអាចជាប្រឡងតង់អាចជាអ្នកនាំសារនាំតំណែងពីយើងទៅហៅទៅប្រាប់បើសិនជាញោមញាតនឹងដឹងគាត់មកទទួលអានឹងជាការបានប៉ុន្តែបើញោមញាតនឹងមិនដឹងទេយើងប្តឹងតាមទេវតាបានជាក្នុងកម្មវិធីបុណ្យចេញដើមដំបូងឡើងភូនតោទេវសង្ឃេយោឬក៏សមន្តាចក្រវាលេឬក៏សកេកាមេមុននឹងវាជាដើមលោកអាចារ្យគ្រប់វត្តតែងតែហៅអញ្ជើញទេវតាមកជាកសិនស័ក្តិសិទ្ធិនឹងត្រូវទៅតាមកពីសពសោតនិងនិគ្រូតសាមណេរដែលដឹកនាំហើយហើយក៏បានយើងរៀបទេវតាបលីនឹងក៏មិនដែលខានដែរទៅតាមពុទ្ធបំណងក្នុងយ៉ាងកញ្ចារមណងឲ្យទេវតានឹងទៅជួយប្រាប់ពេលយើងប្រគេនហើយយើងឧទ្ទិសពេលយើងឧទ្ទិសចប់ប្រែតនោះមកទទួលពេលដែលប្រែតនោះមិនបានមកទទួលទេយើងសង្ស័យថាខ្លាចក្រែងប្រែតនោះមិនដឹង
បានជាលោកអាចារ្យនាំគ្នាសូត្រយ៉ាងកញ្ញអ៊ីមីនីយាទេវតាទេវាគន់ថ្វាននិវេតយងដែលនៅក្នុងពាក្យនោះមានសេចក្តីផ្ដាំផ្ញើតាមទេវតាហ្នឹងឲ្យជួយនាំបុណ្យកុសលនាំតំណែងហ្នឹងទៅប្រាប់ដល់បព្វការីរបស់ខ្ញុំផងឲ្យគាត់មកទទួលអញ្ចឹងទេវតាបានអនុមោទនាបុណ្យឲ្យនាំទៅប្រាប់នឹងបានត្រឹមត្រូវតាមពុទ្ធសាសនាអត់ខុសទេសូមទ្រង់ជ្រាបជ្រាបសាធុសាធុសាធុញាតិញោមស្រីប្រុសពុទ្ធបរិស័ទទាំងអស់ណាបានស្ដាប់ប្រធរទេសនារបៀបបច្ឆាវិសជ្ជនាក្រេ2ពតេតងនឹងពិធីកាន់បិណ្ឌភ្ជុំបិណ្ឌណាតាំងពីពុព្ភហេតុខាងដើមរហូតមកដល់អានិសង្ឃអត្តន័យគោលបំណងដែលយើងទាំងអស់គ្នានាំគ្នាធ្វើដូចជាចប់សពគ្រប់អស់ហើយណាហ្នឹងហើយមិនជាសល់ឆ្ងល់អីប៉ុន្មានទៀតទេសូមបែរតែខ្ញុំកណាត់មកដែលជាព្រះមហាថេរនឹងក៏បានតំណឹងសួរសំណួរច្រើនហើយចំពោះព្រះនុតថេរណាសូមអរគុណលោកពូនម្ចាស់សូមប្រគេនបុណ្យសូមបានប្រសិទ្ធភាពល្អបរិបូរណ៍ហ្នឹងហើយដូច្នេះពធទេសនាដែលកើតអំពីធម្មទាននិងអមិសទានដែលខ្ញុំកូនអាត្មាភាពទាំងពីរព្រះអង្គណាបានខិតខំខ្វល់ខ្វាយនិងចំណាយពេលវេលាបានសម្ដែងហើយអស់លោកអ្នកដែលចាត់ចែងកម្មវិធីផ្សាយព្រះធម៌នេះជាពិសេសគឺទូរទស្សន៍ជាតិនេះសូមឲ្យបានសុខបានចម្រើនទាំងអស់គ្នាហើយសូមគង់ចិត្តលើកនូវកងការមហាកុសលដែលកើតអំពីធម្មទាននិងអមិសទានដែលខ្ញុំគុណាតមកភាពបានអរតនីមុខសម្ដែងនេះសូមឧទ្ទិសដល់បុព្វការីជនមានមេត្តាបៃតាគ្រូឧបជាយាចារ្យជីដូនជីតាមាកងញាតិការទាំង7សណ្ដានរបស់បងប្អូនពុទ្ធបរិស័ទអាយដំលោកជំទាវលោកអុកញ៉ាសប្បុរសប្រុសស្រីទាំងអស់ទាំងក្នុងនិងក្រៅប្រទេសប៉ុណ្ណាសូមបានអនុមោទនាត្រេកអរផលបុណ្យនិងបញ្ញកុសលដែលញាតិញោមស្រីប្រុសទាំងអស់បានសន្សំធ្វើគ្រប់ពេលគ្រប់វេលាហើយឧទ្ទិសជូនទៅក្រៃលោវិបាកវិញ្ញាណរបស់បុព្វការីបព្វៈបរោះទាំងអស់នោះទៅប្រទេសសន្ធិនៅក្នុងទីមិនសមរម្យណាមួយសូមឲ្យបានទទួលអនុមោទនាត្រេកអរបុណ្យកុសលជាពិសេសនៅក្នុងថ្ងៃពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះសូមបានត្រេកអរអនុមោទនាឲ្យបានរួចចាក់ទុកទាំងពួងឲ្យបានទៅប្រទេសសន្ធិនៅក្នុងសុគតិភពសួគ៌ទេវលោកនិងមនុស្សជាន់ខ្ពស់ជាដើមបានសុខហើយសូមឲ្យសុខជាប្រយោភាពឲ្យកុំបង្ងើកន្តើយងាកក្រោយឲ្យពលសពសាធុការមកដល់ឯកឧត្តមលោកជំទាវលោកអុកញ៉ាញាតិញោមសប្បុរសប្រុសស្រីទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលមានជីវិតកំពុងតែរស់នៅក្នុងបច្ចុប្បន្ននេះសូមបានសុខបានចម្រើនណាប្រាសចាក់លទុកសោកឧបទ្រពឧបវន្តរាយទាំងឡាយប្រកបដោយជន្មមានទីឃាយុយឺនយូរជាង100នៃឆ្នាំហើយជាពិសេសដោយអំណាចទេជានុភាពបញ្ញានុភាពណាដែលយើងទាំងអស់គ្នាបានប្រព្រឹត្តបប្រតិបត្តិនៅក្នុងព្រះរតនត្រ័យគឺពុទ្ធរដ្ឋព្រះធម្មរដ្ឋនិងព្រះសង្ឃរដ្ឋនេះសូមជួយត្រួតត្រងអភិបាលរក្សាជាពិសេសគឺក្នុងព្រះរាជាណាចក្រកម្ពុជាយើងទាំងមូលណាសូមបានប្រកបដោយសេចក្តីសុខសន្តិភាពជានិច្ចនិរន្តររៀងទៅហើយញាតិញោមស្រីប្រុសទាំងអស់ដែលមានជីវិតរស់នៅនេះសូមបានសំប្រកបជាពិសេសគឺមានតម្រេះដោយនាងអមរាមានបញ្ញាដោយព្រះមហោសថបញ្ញាមោះមុតដោយប្រមោគកលៀនរកស៊ីមាននៅយានាថបណ្ឌិតកសិតហើយមានបរិវារប្រុសស្រីដោយនាងសរិមហាមយាបជាកុតមីស្ត្រីសុជាតាកាជាតនាណាមានរូបល្អដោយនាងវិសាខាហើយបានប្រកបដោយមង្គលពរទាំង4គឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិដ៏ល្អល្អទាំង3មនុស្សទេវតាព្រះនិព្វានបាទសប្បុរសប្រុសស្រីប្រាថ្នានូវសម្បត្តិណាពលណាសូមបានសម្ដែងដោយសេចក្តីប្រាថ្នាព្រះធម៌ទេសនារបៀបបច្ឆាវិសជ្ជនាក្រេ2ដែលខ្ញុំគណា
ភិក្ខុចូតិបាឡោកហឹមសន និងលោកបូនម្ចាស់ផលពតតោសានភេរិតបានសម្ដែងសំគួរតាមកាលវេលាសន្និមត់បញ្ចប់ដោយសង្ខេបបែបផ្លីទៅប៉ុណ្ណេះឯងអេវ៉ាំង